นี่chi nằm na từ đó sật sật cho bạn sật cho bạn cô chuan cho bạn tới việt rồi muôn chắc mé nó này mới muôn nàyนี่ล่างได้รับสุดเนี่ยมารบสุดกษัตริย์เป็นประกระลำส่วนนี้คือมาเลยนี่ตำนำปูดมุงปูนดอกไว้นี่น้ำขโมยมานี่ใบบุญเนี่ยปูดจะได้เจ๊ยินถึงอ่ะเป่าจะได้สองไงอันนี้สำนักสระปรุนคอยเตี้ยบางคนตลายตักประปวนเทียสะนี่มือสระเวลบันตักมันเพลียงแต่มีลงเลยลงตัวเลือดไหมเป็นลงตัวเลือดลองขโมยดารมให้คู่กับบ้านมาลองสไลด์พาวมันเอาบางปงเนี่ยเนี่ยรังดำกระชังอะไรตีสพีบกลัวจะตีก่อยคนดอกสไลด์บางปงมีเลี้ยงกุ้งแต่เมียนไงสิเดียดอกในกันกลอยยังมองso มีนี่คือเพลียงที่ใดดอกไม่เพลียงหรอดอกสะดือบางคนดอกสะดือไอ้เกี่ยติดสเปียบในข้างกรอยเตี้ยดำทมาเจียนี่มัดสิแง่อีกเลยอันนี้ดำน้ำยืดดำสนาเกนี่เนี่ยมือกูงั้นเทียนเจียดจุลกูเลยยะสระผลัดมีตัวบันดาลจริงกาปูดรอดก็อย่างพวกนั้นตะเปียงใส่ไปสำหรับพลายกระตุ้มบางคนพลายจรานะมัดเดิมไม่ได้มาพลาย
นี่ផ្លែក្រូចស្រែយើងបងប្អូននេះផ្លែដល់កក្រូចណាផ្លែឡើងដល់ក្រោមត្រប់ការនេះជាតិធម្មជាតិពិតៗដល់បងប្អូនមិនលំទេនេះអានេះផ្លែបាសទុំល្អការនេះផ្លែបាន10ផ្លែដែរបងប្អូនមកដើមហ្នឹងការ100ស្ទាប់ចេកពងមាន់បងប្អូនបាន4ស្និតដែរម្ទេសធម្មជាតិបងប្អូនឆ្នាំហ្នឹងម្ទេសខាងខ្ញុំអត់សូវផ្លែទេរាល់ឆ្នាំផ្លែច្រើនហើយទុំវិញបេះអត់តន់មានដោះកវីចងហៀនបងប្អូនខ្យងហ្នឹងគេហូបតែប៉ុន្តែនៅស្ចឹកដឹងគេហូបអត់ខ្ញុំអត់ដឹងដែរនេះត្រប់ក្រគោក្រោយពីភ្លៀងហើយនេះមើលតាណាំដលងមីតាមចេកស្មៅពាំងទៀតបងប្អូនពាំងអាស័យផ្អែមឈីងច្រើនណាអញកាប់ដីល្អបងប្អូនវាស្រែធំល្វឹងល្វើយទស្សនភាពនៅខាងក្រោយផ្ទះនេះគោកំពុងស៊ីស្មៅបងប្អូនទស្សនភាពមើលទៅត្រជាក់ភ្នែកខៀវស្រស់បំប្រងចឹងបងប្អូនគួរចង់រស់នៅបែបជនបទស្រុកស្រែអញ្ចឹងណាពេលព្រឹកស្ដាប់សំឡេងសត្វយំសត្វពពេចតពាំងបងប្អូននៅតែសារយើងដាំច្រើនគុំណែនេះរ៉ាតតពាំងដល់កហើយនេះដើមឈើដែលដាំឥឡូវបានធំដើមកញ្ញុងហើយណានស្មៅដាំសម្រាប់ឲ្យគោស៊ីបងប្អូនស្មៅនេះអូងមានម្នាស់ចឹងទៅជាប់ទេសភាពស្រុកស្រែគួរជាទីកយគុណមានជគូមានម្នាស់នេះជគីនេះក្រោយពីយើងបានដើរមើលដំណាំហើយគឺជាទស្សនភាពដែលពេលភ្លៀងហើយគឺរុក្ខជាតិមានការលូតលាស់បានល្អភាសាបានទឹកគ្រប់គ្រាន់អញ្ចឹងណាហើយនេះទៀបស្វិតបងប្អូនទៀបក្តឹបដល់រដូវទៀបក្តឹបតែម្ដងហើយមៀវដេកកំសត់នៅមើលទេសភាពគេដេកអាំងថ្ងៃណាត្រួយស្ដៅខ្ចីល្អមកកាក់ស្លមជូរសិកោត្រូវបងប្អូនស្បៃរឿងមានទាំងអស់ហើយនេះស្លឹកលៀបឆ្ងោជ្រក់ត្រី